បាទសូមជម្រាបសួរបាទប្រិមិត្តបងប្អូនអ្នកតាមដានទស្សនានៅ Channel របស់យើងទាំងអស់គ្នាបាទស្វាគមន៍ជាថ្មីមកកាន់ការសិក្សាទៅលើបាទវេយ្យាករណ៍ខ្មែររបស់យើងបាទថ្ងៃនេះគឺខ្ញុំនឹងលើកយកមេរៀនដែលតាក់ទងជាមួយនឹងវេយ្យាករណ៍របស់ខ្មែរយើងបាទមកធ្វើការសិក្សាវិញម្ដងបាទដោយនៅក្នុងថ្ងៃនេះគឺខ្ញុំលើកយកនៅមេរៀនមួយដែលសំខាន់សម្រាប់បងប្អូនបាទកូនសិស្សដែលជាអ្នកដែលសិក្សានៅក្នុងថ្នាក់ទី7រហូតដល់ទី9នៅក្នុងកម្រិតនៃបាទអនុវិទ្យាល័យនោះបាទអញ្ចឹងយើងនឹងធ្វើការសិក្សាទៅលើនៃរបស់ពាក្យដែលយើងឃើញថាចំពោះការប្រឡងអីនានាគឺវាច្រើនតែចេញទៅលើនៃរបស់ពាក្យហ្នឹងបាទអញ្ចឹងមេរៀននេះគឺវាសំខាន់និយាយមួយម៉ាត់ទៅគឺវាសំខាន់សម្រាប់បងប្អូនដែលរៀននៅអនុវិទ្យាល័យបាទកម្រិតមធ្យមសិក្សាណាបាទអញ្ចឹងយើងមើលទាំងអស់គ្នាទៅលើនៃរបស់ពាក្យបាទហើយនៅក្នុងនេះទៀតសោតគឺយើងនឹងធ្វើការសិក្សាដែលតាក់ទងជាមួយនឹងស្អីគេទៅនៃចំអ្វីជានៃធៀបបាទហើយយើងមាននៃជាច្រើនរបស់ពាក្យយើងដែលមានទាំងអស់6គឺខ្ញុំនឹងធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាទាំងអស់អញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរតោះយើងចូលទៅមើលទាំងអស់គ្នាបាទអញ្ចឹងយើងមើលនេះគឺមេរៀនតាក់ទងជាមួយនឹងនៃរបស់ពាក្យបាទហើយយើងមើលបញ្ញត្តិមួយចំនួននេះគឺដាក់ថាពាក្យនីមួយនីមួយមានន័យច្រើនយ៉ាងបាទន័យទាំងនោះប្រែប្រួលទៅតាមទីសេចក្តីកំណត់ន័យបាទមានន័យថាន័យបាទពាក្យមួយគឺវាប្រែប្រួលទៅតាមន័យនៃពាក្យដែលបានកំណត់នៅក្នុងន័យនៃពាក្យនោះបាទហើយយើងមើលចំពោះន័យរបស់ពាក្យយើងគឺមានទាំងអស់មាន6បាទន័យចំន័យធៀបបាទន័យផ្ទុយបាទន័យគេហៅថាពហុន័យបាទអញ្ចឹងន័យយ៉ាងណាយ៉ាងណាគឺយើងនឹងធ្វើការសិក្សាបាទអញ្ចឹងយើងមើលម្ដងមួយសិនដើម្បីកុំឲ្យវាបាទញ៉ែញ៉ៃណាបាទជីមើលទៅមើលលើចំណុចទី1គឺន័យចំឬក៏យើងហៅបានថាអត្ថានុរូបបាទន័យចំឬក៏យើងអាចហៅថាអត្ថានុរូបបាទអញ្ចឹងជាអ្វីន័យចំនឹងឬក៏អត្ថានុរូបនឹងជាន័យបាទសត្វជាពាក្យដែលមានន័យត្រង់មិនបញ្ឆិតបញ្ឈៀងឬជាន័យដែលមិនឃ្លាតចាកពីន័យដើមបាទអញ្ចឹងអានេះគេហៅថាន័យចំបាទអញ្ចឹងបន្តិចទៀតយើងនឹងធ្វើការលើកយកឧទាហរណ៍មួយថាតើបាទស្អីគេន័យចំស្អីគេន័យធៀបនឹងអញ្ចឹងយើងមើលទៅលើន័យធៀបមួយទៀតបាទអញ្ចឹងន័យធៀបយើងអាចហៅម្យ៉ាងថាអត្ថបដិរូបបាទអត្ថបដិរូបណាបាទគឺយើងអានឲ្យត្រូវអត្ថបដិរូបបាទអញ្ចឹងអ្វីជាន័យធៀបឬក៏អត្ថបដិរូបនោះបាទអញ្ចឹងជាន័យបញ្ឆិតបញ្ឈៀងឬន័យប្រដូចឬក៏ន័យដែលបាទអញ្ចឹងនិយាយមើលឬក៏ន័យដែលបាទបង្វិលបញ្ជាពីន័យដើមចឹងគេអត់ឲ្យយើងនិយាយដើមនិយាយចង់និយាយថាអត់ឲ្យយើងនិយាយពីន័យដើមទេគឺវាបញ្ជាពីន័យដើមហ្នឹងគេហៅថាន័យធៀបឬក៏វាបញ្ឆិតបញ្ឈៀងអត់ចំទេនិយាយនឹងលក្ខណៈបញ្ឆិតបញ្ឈៀងបាទន័យប្រដូចន័យប្រដូចទៅនឹងបាទន័យត្រង់គេហៅថាន័យធៀបតែពេលន័យត្រង់គឺជាន័យស្របទៅន័យចំគឺជាន័យដែរមិនបញ្ឆិតបញ្ឈៀងគឺនិយាយដោយចំចំតែម្ដងហ្នឹងគេហៅថាន័យចំឬក៏អត្ថានុរូបបាទអញ្ចឹងដើម្បីឲ្យយើងច្បាស់ហើយយើងយល់ទៅលើន័យចំនិងន័យធៀបនេះបងប្អូនទាំងអស់គ្នាយើងក៏លេចទៅមើលឧទាហរណ៍បាទអញ្ចឹងយើងមើលឧទាហរណ៍របស់គេគេដាក់ថាងើយស្កកឱនដាក់ក្រប
បាទងើយស្គាល់អោនដាក់គ្រាប់អញ្ចឹងអោននេះគឺយើងនិយាយអោពេញតួណាអោពេញតួនឹងណូណាបាទអញ្ចឹងយើងមើលចំពោះសុភាសិតនេះបាទយើងគិតទៅគឺវាមាននៃ2ទាំងបាទនៃចំផងហើយនឹងនៃធៀបអញ្ចឹងនៅក្នុងមេរៀននេះគឺយើងចង់សំដៅទៅលើនៃចំជាអ្វីអញ្ចឹងនៃចំគឺជានៃដែលមិនបញ្ឆិតបាញ់ជាងដល់និយាយត្រង់ត្រង់តែម្ដងអញ្ចឹងគេចង់សំដៅទៅលើអីចំពោះនៃត្រង់របស់វាអញ្ចឹងនៃត្រង់របស់វានៅក្នុងនេះគឺគេចង់សំដៅទៅលើដើមស្រូវទុំបាទគួរស្រូវណាដែលត្រង់ទៅលើគឺគេហៅថាគ្មានគ្រាប់ឬក៏ស្កកបាទអញ្ចឹងគេចង់សំដៅទៅលើស្រូវណាអញ្ចឹងនៃត្រង់របស់វាសំដៅទៅលើស្រូវដែលគួរស្រូវណាដែលត្រង់ទៅលើមានន័យថាគ្មានគ្រាប់ឬក៏វាគេហៅមួយយ៉ាងទៀតថាស្កកបាទហើយចំណែកឯគួរស្រូវណាដែលអោនចុះអាហ្នឹងគេបាទសន្និមត់ថាគឺស្រូវហ្នឹងបាទគឺមានគ្រាប់អង្ករនៅក្នុងនោះអញ្ចឹងយើងមើលទៅមើលទៅលើន័យធៀបវិញម្ដងបាទចំពោះឧទាហរណ៍យើងនេះងើយស្កកអោនដាក់គ្រាប់នេះន័យធៀបវាយ៉ាងម៉េចបាទអញ្ចឹងន័យធៀបគឺជាន័យដែលគេប្រៀបប្រដូចទៅនឹងអ្វីមួយបាទជាន័យដែលគេប្រៀបប្រដូចដោយបាទបញ្ឆិតបញ្ឈៀងទៅលើអីមួយអញ្ចឹងមានន័យថាគេសំដៅទៅលើមនុស្សបាទអញ្ចឹងចំពោះន័យរបស់សុភាសិតឧទាហរណ៍របស់យើងនេះគឺចង់សំដៅទៅលើមនុស្សបាទចំពោះងើយស្កកបាទអញ្ចឹងសម្រាប់មនុស្សដែរមានសជីវធម៌អោនឃើញចាស់ទុំឃើញលោកគ្រូចាស់ព្រះតេជាគឺអោនដំទូនហ្នឹងគឺងើយស្កកបាទងើយស្កកតែពេលអោនដាក់គ្រាប់បាទគឺក៏ធៀបទៅនឹងមនុស្សដូចគ្នាមនុស្សដែរមានសជីវធម៌បាទមនុស្សដែរមានសជីវធម៌ក្នុងន័យហ្នឹងណាបាទអញ្ចឹងនេះគឺជាយើងមើលទៅលើ2ចំណុចដែលវាស្ថិតនៅក្នុង2ហ្នឹងបាទគឺទី1គឺន័យចំបាទហ្នឹងគឺជាន័យរបស់ពាក្យហើយន័យធៀបក៏ជាន័យរបស់ពាក្យបាទដែលន័យធៀបជាអីន័យចំជាអីគឺយើងបានចេះហើយហើយយើងបានលើកឧទាហរណ៍ទៀតអញ្ចឹងយើងមើលទៅលើចំណុចទី3បាទចំណុចទី3គឺន័យដូចអ្វីជាន័យដូចបាទហើយយើងអាចហៅបាន2យ៉ាងគឺបាទសតិន័យណាសតិន័យនេះសតិន័យឬក៏យើងហៅថាន័យដូចហ្នឹងអញ្ចឹងស្អីគេន័យដូចបាទន័យដូចគឺជាពាក្យទាំងឡាយណាដែលមានន័យដូចឬក៏ប្រហាក់ប្រហែលគ្នាបាទន័យវាអាចប្រហាក់ប្រហែលគ្នាអាហ្នឹងគេហៅន័យដូចហើយឬក៏សតិន័យណាបាទតែសំណេរនិងសំណោពុំដូចគ្នាសំណេរមានន័យថាម៉េចសំណេរគឺមានន័យថាសរសេរការសរសេរសំណោគឺសូវាហ្នឹងបាទសូវាអត់ដូចគ្នាទេមានន័យថាពេលយើងមើលឥឡូវយើងមើលឧទាហរណ៍តែម្ដងបាទឧទាហរណ៍ថាគេឲ្យយើងរកនៅន័យដូចរបស់ពាក្យស៊ីបាទអញ្ចឹងវាជាពាក្យដែលវាមានន័យដូចគ្នាបាទពាក្យស៊ីហ្នឹងគឺមានន័យផ្សេងច្រើនស៊ីគឺពាក្យថាញ៉ាំហូបឆាន់អីទាំងអស់ហ្នឹងអញ្ចឹងអាហ្នឹងគឺសតិគេហៅថាសតិន័យន័យដូចគ្នានឹងពាក្យស៊ីតែការសរសេរផ្សេងគ្នាន័យវាដូចគ្នាមែនតែសរសេរផ្សេងគ្នាវាអាចញ៉ាំយើងនិយាយបែបញ៉ាំនឹងផ្សេងអសញ៉ាំនឹងផ្សេងមកហូបយើងនិយាយផ្សេងមកឆាន់សោយតែន័យគេគិតថាន័យរបស់វាទាំងអស់នេះគឺវាមានន័យដូចគ្នាឬក៏យើងហៅថាសតិន័យណាបាទអញ្ចឹងនេះគឺមេរៀនរបស់យើងគឺតកតងជាមួយនឹងន័យរបស់ពាក្យហើយយើងបានន័យរបស់ពាក្យចំនួន3ហើយយើងមើលបន្តទៀតបាទយើងមើលយើងមើលនេះបាទយើងមើលតទៀតបាទអញ្ចឹងយើងមើលដូចជាគេឲ្យយើងរកនៅន័យដូចរបស់ពាក្យដេកបាទដេកន័យដូចរបស់វាគឺគេងផ្ទុំ
សឹងសម្រានអញ្ចឹងន័យដូចបើវាមានន័យថាវាអាចមានន័យប្រហាក់ប្រហែលគ្នាទៅនឹងន័យដើមនេះបាទអញ្ចឹងដេកយើងអាចនិយាយថាគេងឬក៏ផ្ទុំសឹងសម្រានអីជាដើមអញ្ចឹងវាមានន័យដូចគ្នាតែការសរសេរពាក្យដេកហ្នឹងគឺអាចដូចគ្នាទេបាទដេកហ្នឹងគឺយើងមានន័យផ្សេងគឺគេងគេងហ្នឹងក៏សេផ្សេងពីដេកបាទអញ្ចឹងមានន័យថាសំណេរខុសពីសំណោនៃសូរដែលយើងអានណាបាទហើយចំពោះន័យរបស់ពាក្យយើងទី4គឺន័យផ្ទុយបាទន័យផ្ទុយបាទជាពាក្យដែលមានន័យប្រឈមគ្នាគឺផ្ទុយគ្នាបាទអញ្ចឹងន័យដែលប្រឈមគ្នាមានន័យថាម៉េចគឺវាប្រឆាំងគ្នាបាទអញ្ចឹងយើងមើលឧទាហរណ៍ប្រឆាំងយ៉ាងម៉េចទៅគឺផ្ទុយនឹងមកបាទបុរាណផ្ទុយនឹងសម័យចាស់ផ្ទុយនឹងថ្មីវែងផ្ទុយនឹងខ្លីអញ្ចឹងមានន័យថាវាប្រឈមគ្នាវាអាចដូចគ្នាសផ្ទុយនឹងខ្មៅអញ្ចឹងមកអញ្ចឹងវាផ្ទុយគ្នាណាសុតិដ្ឋិនិយមគឺផ្ទុយជាមួយនឹងទុតិដ្ឋិនិយមយុត្តិធម៌ផ្ទុយនឹងអយុត្តិធម៌សុចរិតគឺផ្ទុយនឹងទុច្ចរិតសុភមង្គលផ្ទុយនឹងអពមង្គលបាទអញ្ចឹងនេះគឺជានៃផ្ទុយដែលយើងអាចហៅយ៉ាងបានទៀតថាគឺបដិស័ព្ទបាទបដិស័ព្ទញាមើលនៃរបស់ពាក្យយើងទី5គឺបាទសូដូចបាទសូដូចឬក៏យើងនិយាយថាបាទសតិសូបាទនៃអញ្ចឹងពាក្យមួយគឺវាតែងតែមានបាទគេហៅថាសូដូចគ្នាបាទចតែនៃវាអាចខុសគ្នានៃវាមិនដូចគ្នាបាទអញ្ចឹងអានឹងគេហៅថាសតិសូឧទាហរណ៍យើងមើលនៅក្នុងនេះគឺពាក្យសូដូចនិងពាក្យកាកាហ្នឹងមួយម៉ាត់គឺវាមានន័យច្រើនណាបាទអញ្ចឹងយើងកុំច្រឡំគ្នាណាកុំច្រឡំជាមួយនឹងបាទសតិសូហើយនឹងសតិនៃគឺផ្សេងគ្នាណាហើយចំពោះការរកសតិបាទសតិសូនេះឬក៏សូដូចនេះគឺយើងត្រូវប្រាប់ឋានៈពាក្យគេហើយចំពោះសតិនៃគឺយើងគ្រាន់តែប្រាប់នៃដូចរបស់វាមកឧទាហរណ៍ថាពាក្យដូចនឹងពាក្យថាបាទដេកគឺយើងគ្រាន់តែប្រាប់គេមកថាពាក្យខ្លះដែលមាននៃដូចវានឹងប៉ុន្តែយើងមិនបាច់ដាក់នៅឋានៈពាក្យទេណាប៉ុន្តែចំពោះបាទសូដូចនេះគឺយើងត្រូវប្រាប់ពីឋានៈពាក្យរបស់គេផងបាទថាតើពាក្យកានេះក៏ឧទាហរណ៍គេឲ្យយើងរកបាទសតិសូនឹងពាក្យកានឹងមួយចឹងយើងត្រូវប្រាប់ឋានៈពាក្យគេផងហើយចំពោះពាក្យហ្នឹងគឺពាក្យមួយម៉ាត់ហ្នឹងគឺវាមានន័យច្រើនអាហ្នឹងគេហៅថាបាទសតិសូឬក៏សូដូចបាទហើយយើងប្រាប់ឋានៈពាក្យគេផងឥឡូវយើងមើលគេឲ្យយើងរកបាទពាក្យសូដូចនឹងពាក្យកាចឹងកាឋានៈវិជានាមគឺរៀបពីពីពាក្យបាទរៀបកាហ្នឹងនាមទី2សន្ទុះកាទី2គឺឋានៈវិជានាមបាទកាងារឬក៏កិច្ចការបាទហើយយើងមើលពីខាងក្រោមនេះបន្តទៀតបាទទៅលើការនឹងដែរការនេះសរសេរខុសគ្នាណាមានន័យថាជាពាក្យដែរសូដូចគ្នាតែន័យខុសគ្នាសូនឹងលើអីគឺការសរសេរនេះការសរសេរនឹងបាទសូវាដូចគ្នាមែនតែការសរសេរបាទការសរសេរការបញ្ចូលនេះហើយន័យរបស់វានេះគឺខុសគ្នាណាបាទចឹងយើងចាំកន្លែងនឹងផងបាទយើងមើលការនេះគឺតិចការនេះការអត់មានរោនេះនាមគឺវាវត្ថុសម្រាប់ដាក់ទឹកញ៉ាំបាទគឺការទឹកបាទហើយមួយទៀតការមានរោគឺជាកិរិយាការដែលយើងសរសេរការនៅក្នុងសពតណាហើយការចុងក្រោយគឺការហេតុការបាទអញ្ចឹងនេះជានៃរបស់ពាក្យមួយហើយវាមាននៃច្រើនហើយពាក្យហ្នឹងគឺវាសរសេរផ្សេងគ្នាបាទតែនៃខុសគ្នាទាំងអស់បាទ
យើងមើលទៅលើបាទន័យរបស់ពាក្យយើងគឺទី6បាទចុងក្រោយទី6នេះអូខេអញ្ចឹងយើងមើលគេហៅថាន័យច្រើនឬក៏គេហៅថាពហុន័យបាទពហុពហុមានន័យថាចាប់ពីពីរឡើងទៅបាទអញ្ចឹងន័យច្រើនគឺជាន័យគឺជាពាក្យដែលមានសំនេរដូចគ្នាតែន័យខុសគ្នាមានន័យថាពាក្យមួយហ្នឹងគឺវាទៅសេតែមួយហ្នឹងទេពាក្យតែមួយហ្នឹងទេតែវាមានន័យច្រើនបាទអានេះបាទនេះវាខុសគ្នាខាងលើនេះគឺបាទយើងពាក្យការដូចគ្នាសូវាតែមួយតែន័យវាក៏ច្រើនដែរតែអានេះពាក្យតែមួយបាទគឺវាមានន័យច្រើនគេហៅថាពហុន័យបាទន័យវាច្រើនអញ្ចឹងពហុន័យហ្នឹងដូចជាគេឲ្យយើងរកពាក្យភ្លឺបាទភ្លឺគឺភ្លឺឆ្នាក់វិជានាមភ្លឺនេះតាតាតាដូចគ្នាទាំងអស់តែឆ្នាក់វាផ្សេងគ្នាន័យវាផ្សេងគ្នាអញ្ចឹងភ្លឺទី1នេះគឺភ្លឺស្រែបាទដែលមានន័យថាទំនប់ដីសម្រាប់ទប់ទឹកក្នុងស្រែនេះគេហៅថាភ្លឺស្រែនោះហើយភ្លឺមួយទៀតជានាមគឺឈ្មោះនៃជំងឺនៅលើស្បែកមនុស្សយើងគឺតែងតែមាននៅលើថ្ពាល់នៅលើថ្ងាស់លើអីចឹងគេហៅថាកើតភ្លឺណាបាទពណ៌សនៅលើក្បាលយើងលើអានេះយើងនឹងខ្លួនលើអីយើងចឹងណាបាទកើតភ្លឺបាទហ្នឹងគឺភ្លឺហ្នឹងហើយភ្លឺដដែលមានវានៃច្រើនផ្សេងទៀតគឺជំងឺនៃទី4នៃសំទោសនៃទី3គឺគុណនាមដែលអាចបាទមើលឃើញច្បាស់ដែលមានពន្លឺបាទអញ្ចឹងអាហ្នឹងគឺជាគុណឆ្នាក់វាជាគុណនាមអញ្ចឹងយើងកុំភ្លេចពេលដែលយើងគេឲ្យយើងរកនៅពហុន័យគឺយើងត្រូវប្រាប់ឆ្នាក់ពាក្យគេផងហើយភ្លឺជាកិរិយាសព្ទគឺបញ្ចេញពន្លឺឲ្យភ្លឺបាទឬក៏ឲ្យយល់ច្បាស់បាទអញ្ចឹងនេះគឺជាកិរិយាបាទអញ្ចឹងនេះគឺជាការបាទបង្រៀនបងប្អូនទាំងអស់គ្នាហើយចំពោះដែលបងប្អូនអត់ធន់ចេះគឺយើងមើលទៅគឺដើម្បីឲ្យយើងបាទយល់នៅមេរៀននេះបាទហើយបាទមើលមេរៀនក្រោយទៀតគឺខ្ញុំនឹងធ្វើការពន្យល់បង្ហាញនៅបាទបងប្អូនបន្តទៀតនៅមេរៀនផ្សេងផ្សេងទៀតឲ្យបងប្អូនបាទអាចសិក្សាបានតាម channel របស់យើងហើយ complete ជួយ like ហើយនឹង subscribe នៅ channel នេះផងបាទអរគុណសូមជម្រាបលាបាទ